ពេលទំនេរឆ្លៀតពេលធ្វើការងារផ្ទះទិញតួចជួសជុលបំពង់ទឹកការពីទុកជាមុនតែលោវាមានការខូចខាតឬក៏បែកធ្លាយពេលអញ្ចឹងហើយយើងឃើញវាមិនសូវល្អយើងធ្វើវាឲ្យហើយថ្ងៃនេះបកធ្វើបំពង់ទឹកប្រព័ន្ធទឹកនៅមុខផ្ទះហ្នឹងជាមួយនឹងបងថ្លៃ CME គាត់នឹងជំនាញមកខាងជួយប្អូនថ្លៃនឹងខាងជួសជុលផ្ទះឬក៏ឡានអីហ្នឹងគិតជាជាងផ្ទះមិនមែនទេគិតគឺជាជាងឡានទេក៏ប៉ុន្តែការងារផ្ទះទាំងប្រមាណជួសជុលទាំងប្រមាណគឺលើគាត់ហ្នឹងហើយអញ្ចឹងហើយគាត់ពេលខ្លះគាត់មើល YouTube ឬក៏គាត់មើលវីដេអូគេធ្វើពីមុនមកហ្នឹងហើយគាត់ក៏មកជួយអញ្ចឹងបងថ្លៃមានអីត្រូវរំបាស់មានបងថ្លៃស្រេចហើយអញ្ចឹងបងថ្លៃចាំតែហៅបងថ្លៃមកដើម្បីឲ្យជួយអញ្ចឹងយើងធ្វើទាំងពីរនាក់នេះធ្វើវាដោះហើយទៅទិញកាវទៅទិញពងថ្មីទៅទិញទៅយកទឹកថ្មីនឹងទិញក្បាលកាច់វាហ្នឹងដើម្បីយកមកធ្វើវាហើយការពារវាខូចទៅថ្ងៃមុខនេះគឺជារបៀបធ្វើបំពង់ទឹកគេថា water shut off នៅមុខផ្ទះហ្នឹងយើងការពារវាព្រោះអាមេរិកហ្នឹងគឺវាមាន water shut off សម្រាប់ម្ចាស់ផ្ទះមួយនិងមួយទៀតនៅមាត់ថ្នល់ដែលសម្រាប់ជារបស់ company ផ្ទាល់មានការងារអី company គេប្រើ water shut off នៅខាងមុខជិតនឹងថ្នល់ហ្នឹងគេសម្រាប់បិទអានេះនៅជិតផ្ទះរបស់យើងគឺយើងអាចបិទបើកបានគ្រប់ពេលឆ្នេះហើយយើងត្រូវតែធ្វើវាដើម្បីការពារទុកព្រោះថ្ងៃក្រោយទៅយើងខ្លាចវាមានបញ្ហាអ្វីឬក៏វាបែកធ្លាយអីទៅយើងពិបាកបិទពិបាកអីពេលអញ្ចឹងអានេះយើងបិទបើកនៅក្នុងផ្ទះយើងវាស្រួលយើងចង់ធ្វើជួសជុលអ្វីៗនៅក្នុងផ្ទះយើងមានប្រដាប់ឲ្យស្រេចយើងគ្រាន់តែបិទកន្លែងផងវាមកគឺរួចស្រេចនេះយើងព្រោះថ្ងៃនេះគឺយើងដូរក្បាលកលាក់វានឹងកលាក់កនឹងចេញជាមួយនឹងកន្លែងកាច់ប្រដាប់បិទបើក